ការធ្វើប្រហែសហើយមួយវិញទៀតមើលទឹកកំពុងតែជំនន់អញ្ចឹងផងហើយយើងបាត់បង់ទៀតគឺអនាគតធម៌មែនតែនអញ្ចឹងគឺយើងប្រុងប្រយ័ត្នកុំឲ្យមានអ្វីដែលកើតឡើងបាទហើយដូចជាម្សិលមិញខ្ញុំធ្វើដំណើរទៅយកបាទព្រមមានមួយចំនួនប្រជាជនទៅកាន់ប្រិមិត្តពុកម៉ែបងប្អូនយើងហ្នឹងបាទនៅតាមដូចជាខាងសូរិយាបាទពីថ្ងៃត្រឹមរយៈម៉ោង 9 ម៉ោងដល់មិនដល់ការធ្វើដំណើរទៅវិញទៅមកបានដល់រលូនប៉ុន្តែដល់ពេលល្ងាចឡើងមានការឡាយរបស់បងប្អូនជាប្រវត្តិជាមួយចំនួនក៏ឡាយថាកន្លែងកែងវត្តសូរិយាគឺទឹកឡើងកំហុកមែនទែនបើឡើងខ្ពស់ដល់ថ្នាក់ធ្វើដំណើរធ្វើដំណើរប្របាកឡានបើម៉ូតូឬប្របាកអង្ការធ្វើដំណើរទឹកកំពុងតែបុកខ្លាំងចុះបងប្អូនដែលធ្វើដំណើរឡើងចុះកន្លែងតំបន់នឹងមានការប្រុងប្រយ័ត្នប៉ុន្តែដូចជាចំណុចហួសកន្លែងហៅថាវត្តបាទហួសទៅវត្តឯ
bà mà cái lại những đôi chia miên tật khang bị đau máu tăng vi từ bốn khang này toàn lấy khang nó cứ tật khang mà bà tham đó là lỡ cũng buồn tức bà tam khi nhung kịch bà thay khi nhung ban tôi từ đó tôi thế bà thay khi nhung kịch cứ cầm buồn tức phải chia buồn bà thay dương cho thọ tam còn luôn thọ tôi đồng nào với chiều là lịch lư thọ phải chia bà bày tật bà trong mặt đó là lỡ này ai lịch tật đó cả là mai tật đó cùng buồn tật thay bạn chắc bom ô này tôi đồng nào tam đồng phơi nó chìm điệp chiều nói miên ca phong phải chặt buồn bởi tha tức hô khăng chẳng ai nâng bóng bỏ dương kẹt tạm và sát tạm và sát tạm tương xương cứ cứu thế nào bóng bóng bắt bóng dù chụp vượt thiệt chẳng bởi ai thế dương nâu mặc lại sẵn cầm oi tuần phương đầm nà chẳng bởi tha miên sát nạp hiệp tức rõ chứ bằng to tiết khiêm lưng chụp riêng chung tạm bóng ôn chứ bằng to tiết bản bản hay mươi vên tiễn lục dập hóa bản bản chà đây nơi khá trai kháng lạnh nế bản bản vọt là lộc so thamay kháng tập bông vọt là lộc so thamay cách chung kháng tập bông và hai chi อัดดับไม้ถ้าดับไม้จ๊ะจักหาไปให้จิดับไม้ปีเตี้ยโลกปูปกสมอาดนะจ้ะไกลนั้นมันมีไก่ชิลกมวยจ้ะไก่ไก่ไหนจ้ะบอดจ้ะบอดนั่นคือไกลบอดนั่งให้เมียระแนงตึกไกลตะนั่งไกลตะนั่งซ่าไม่คือได้ไม่ให้ตึกโฮปีตึ้งโจลมาบกจอมจะแก่เตี้ยกอดเตี้ยทบหนึ่งแต่มันน้องจ้ะคือตึกตรมจะกงซ่าไม่ ปกไม้บ่าวๆประชาปรวัติคือยิงมีการปรุงประยัดคลายบกมาคลังติคือบกมาจึงตสอเตะกวาดได้จ้ะเตะชื่อกวาดนั่นจ้ะกำลังตึกคลังบ่าวๆผู้ดำเนินกบ้าอาจยังดอยตะตามบ้านในคือตะไคร้นั่งอัดเตะปลุกไอคาปีตึกจำนวนเล็กที่มวยคือปกไม้บ่าวๆประชาปรวัติยังจีเวียงเตยตามพลอยวัดล้วงใจมาตามพลอยโลกอกหยาแข็งเมืองจ้ะรุมนิทานนั่งวิ่งให้ดาวเป็นจังเตยพลอยนั่งคือบัดได้คืออัดเมียนประชาปรวัติดังไงดังไงตาตึกจุนกวาดมาพลอยนั่งเตะจ้ะกวาดใจคือกระทา บ้านมาตามไปเฉียดเล็บมาตามออกยาแคลงเมืองนักหายหายบ้านลายมาไปเฉียดเล็บน้ำบ้านจ้ะก็เราเพลเวียงจังบ้านช่างไอ้บันติกแม่ยังใจยังสบัดเพียบบ้านให้บ้านซึ่งยังฉลองบ้านซึ่งจีโมโต้ออกอาเต้ให้ดาวก็ยังก็คลายได้พวกตึกบกโคคลังหลังตะมันหลังบ้านมูลบ้านน้อยลูกสะพานสมัยนั้นจ้ะจังมันทาบ้านยังก็เอาทางเจ Maximum flight altitude reached. ไปจะนักกรมคืนตะโขยกรมกอดถังเตอร์อัดไอ้การเชิดจอดจังตึกตุกเปอร์อัดไอ้ได้จ้านี่คือตึกเบาคลังมากถอยกอดดูตลอดตะลันถอยกอดมีกรุ๊ปหนักในการไล่ให้พวกไม้บอมโอมีเชียร์ประวัติยื่นโดยหนุกสะพานหนึ่งเดียวเชียร์หนึ่งปีข้างหน้ามจังมาสั่งจะคืนจังให้กรมอ้อยฉลองกรุ๊ปหนักจราจรในการไล่ดอยซาตึกจำนวนบาดบาดจ้าปลุกจราจรโดยซาลานมาโตที่บาดโดยซาตึกจำนวนโดยซาตึกจำนวนผู้ทายยังไงลืมเพลือบาด ดูเขาตกว่าบัดบองอายุชีวิตยิ่งก็กลัวนะได้ซาตักเบาบาดบาดนี่จมเรียบจูนนั่นเตะตรงแต่นั่งตึกจมล้นแม้มันตายการทั่วดำนาตามดองเตาซาเทียนนะบองปูนไปเชียบรอดตัวไกลน่าไอ้ท่ามีสถานอภิบาลบ้านการทั่วดำนาคือจมเรียบจูนในการบองปูนอ๋อเมียนกาปรองประหยัดจำในจำในพลอยมาดองลูกสะพานปุ๊กไม้บองปูนยิ่งกว่าเมาปีคางกันเดียงมาเวียงตะทางคางไตรหังการแม่เนี้ยบาดบาดจ้าผู้ทานเจริญลูกใส่ไกลนั่งดูเจียอดบานจมเรียบจูนในการบองปูนนะผู้ไก
្លូវមួយចំណុចខាងគុំបដោះស្ដែកហ្នឹងយើងត្រូវវៀងទៅតាមវត្តកៅសុវណ្ណខាងផ្លូវខាងក្រោយក្រុងវិញចា៎ខាងឡែងផ្លូវកស៊ូហ្នឹងដល់ដល់ឡែងវត្តកៅសុវណ្ណហ្នឹងគឺមានបងប្អូនប្រជាពលរដ្ឋយើងគាត់មានដាក់មេឈើសម្រាប់ឲ្យយើងវៀងមេឈើខាងផ្លូវហ្នឹងខាងចាជាតម្រុយមួយបាទតម្រុយឲ្យយើងដឹងថានៅមុខឬមានបញ្ហាចាមានអ្វីមួយកើតឡើងហើយចាបាទទឹកកន្លែងហ្នឹងគួរថាដោយសារបើយើងតាមថាលិចវាមិនលិចខ្លាំងប្រហែលទេប៉ុន្តែគ្រាន់តែបងប្អូនយើងទប់ដើម្បីកុំឲ្យទឹកហូរចូលផ្ទះគាត់ទប់មកកណាត់ផ្លូវនឹងតែម្ដងទឹកហ្នឹងបើយើងអាចធ្វើដំណើរបើកម្ពស់ប្រហែលជា2តកន្លះទៅ3តកចា៎បាទអញ្ចឹងដល់ពេលហ្នឹងបងប្អូនគាត់ដាក់ឲ្យវៀងចម្ងាយកន្លែងវៀងហ្នឹងនិយាយទៅចាប់ពីបាទកន្លែងកែងវត្តកៅសវណ្ណហ្នឹងមកដល់កែងវត្តបទីដីវិញអញ្ចឹងបងប្អូនគាត់បិទផ្លូវត្រឹមហ្នឹងតែម្ដងចា៎បាទអញ្ចឹងបងប្អូនអាចធ្វើដំណើរទៅវៀងវាបន្តិចទៅគឺយើងអត់មានខាតទេវាទេពីស្ពានថ្មថ្មីទៅគាត់ជិះត្រង់រហូតទៅកើតបណ្ដោយហ្នឹងហើយគាត់វៀងកាច់ទៅជើងមកបានឡើងមកម្ដុំតាណាវិញឡើងទៅឡើងឡប់ទៅពេលឡើងមកវិញមានតែផ្លូវទាល់មួយទេបើផ្លូវទៅខាងនោះត្រង់ភូមិគេប៉ុន្តែបើទាល់មកបត់កន្លែងខែហៅថាសាលារៀនកៅសុវណ្ណចាចាបត់ឡើងមកសាលារៀនកៅសុវណ្ណហ្នឹងមកដល់ហត់ចាហត់ដែរណែឡើងដល់ហ្នឹងបត់ឡើងមករອບស្ទឹងវិញចាឡើងដល់មាត់ស្ទឹងវិញគឺរលូនតែម្ដងអញ្ចឹងបងប្អូនអ្នកធ្វើដំណើរទៅតាមកណ្ដៀងដែលគាត់មានបំណងវៀងអញ្ចឹងគឺត្រូវទៅវៀងជួនហ្នឹងឃើញបងប្អូនថាគាត់ចេះតែបើកទៅឃើញចេះតែរុលចូលទៅហើយបងប្អូនដែលគាត់អ្នករស់នៅតាមតំបន់ដែលគេបិទថាចេះតែប្រាប់ជួនហ្នឹងប្រាប់ទៅមិនឈ្នះទៀតបងប្អូនគាត់ខ្លាចតែគេភោយ៉ាងម៉េចខំទៅរុលទៅរុលមកស្ទុះទៅបកមកវិញខ្លួនឯងនេះជាការជំរាបជូនទៅកាន់បងប្អូនប្រជាពលរដ្ឋយើងដើម្បីឲ្យងាយស្រួលក្នុងការធ្វើដំណើរទាំងអស់គ្នាហើយចាហើយបន្ទាប់ពីយើងវៀងហើយហ្នឹងក៏សុវត្ថិភាពផងយើងដែរមែនទេចាហើយបើយើងបន្ថយបឋមអាហ្នឹងគឺមានគ្រោះថ្នាក់ចរាចរណ៍កើតឡើងដោយសារទឹកជំនន់បងប្អូនថាផ្លៃដែរបាទមិនរវាងម៉ូតូនិងម៉ូតូរថយន្តនិងម៉ូតូអីណាចារវាងនឹងទឹកជំនន់ចាមិនមែនថាអូសើចចំអកអីទេណាពុកម៉ែបងប្អូនចានេះគឺជាសារខ្លីៗជូនទៅដល់ពុកម៉ែបងប្អូនជាប្រពន្ធយើងឲ្យជ្រាបពីទឹកជំនន់ហើយនឹងចរាចរកំពុងតែធ្វើដំណើរនៅលើដងផ្លូវសាធារណៈនីមួយនីមួយអញ្ចឹងយើងងាកមកប៉ែកខាងភូមិលលកសវិញចាក្រុងពោធិ៍សាត់ចាពុកម៉ែបងប្អូនប្រជាពលរដ្ឋយើងគឺគាត់អត់មានខ្ញុំសាមីខ្ញុំទៅមកទ្រោះលោកសុផលចាខ្ញុំដើរប៉ែកខាងរលកសដែរត្រឹមទៅស្ពានបាទគេហៅស្ពានមួយកាច់ឡើងទៅសូរិយាវិញចាស្ពានឡើងទៅដល់ពាក់កដាលជិតដល់ស្ពានស៊ីចាស្ពានថ្មីនឹងទៅបាទចាទៅដល់ចង់ទៅដល់ភូមិដូចថាហួសវត្តឯកទៅឆ្ងាយដល់អាផ្លូវគេធ្វើថ្មីនេះចាទៅថ្មីទៅដល់ត្រឹមហ្នឹងដល់មើលទៅស្ថានភាពនៃភ្លៀងហ្នឹងបាទគាត់ត្រឡប់មកវិញវាមកខ្លាំងផងឲ្យផងយើងកាន់ឧបករណ៍ផងឲ្យផងជិះម៉ូតូទៅវាពិបាកអង្ការធ្វើបានក៏ត្រឡប់មកវិញកាន់តសចាទឹកភ្លៀងកាន់តសសុព្រុះមើលមកដូចផ្សែងបាទក៏ត្រឡប់មកវិញមកតែម្ដងកុំឲ្យទៅដល់ដល់ច្រឡំមានអាយភ្លៀងអត់ស្អីមិនមានបាទប៉ុន្តែអីពណ៌អីអាយភ្លៀងពណ៌អីភ្លេចបាត់ហើយនឹងពណ៌មានលោកសុផលប៉ិនខាងភ្លេចបាទមានអ្នកសុំតទៀតមានអ្នកសុំតទៀតចាឲ្យទៅណាបាទយើងថាយើងកងកម្លាំងដែលជួមុខណាបើសិនប្រជាពលរដ្ឋយើងថាឬក៏ក្រុមការងារយើងថាឲ្យខ្ញុំមកបងឯងត្រឡប់ទៅវិញខ្ញុំបន្តទៅមុខទៅយកព័ត៌មាននៅខាងមុខទៀតឲ្យខ្ញុំដោះផ្លែតបាទស្វោកឲ្យផ្លែតបាទអស់លីស្រាមិនខ្វល់បាទចាបាទមិនសាច់ចង្អកទៅកាន់បងប្អូនទេបាទគាត់និយាយក្នុងកម្មវិធីសម្រាប់ឲ្យបងប្អូនស្ដាប់ហើយមានការប្រុងប្រយ័ត្នទាំងអស់គ្នាបាទការប្រុងប្រយ័ត្នចាហើយមួយវិញទៀតអញ្ចេះមិនសាច់មិញហ្នឹងគឺសស្រាក់សស្រាំណាទាំងមន្ត្រីរាជការនៅក្នុងស្ថាប័ននីមួយនីមួយជុំវិញនៅខេត្តពោធិ៍សាត់របស់យើងទាំងអភិបាលរងអាយដាមបណ្ឌិតមៅធនិនអភិបាលនៃគណៈអភិបាលខេត្តនិយាយទៅលោកសុផលទាំង7ស្រុកនៃខេត្តពោធិ៍សាត់របស់យើងនឹងតែម្ដងមិនមែនថាអូនៅឯស្រុកតលូសែនជ័យទឹកហូរអត់ដល់បាទអត់មានអើពើអីអត់ទេគឺសស្រាក់ស្នាមទាំងអស់គ្នាបាទជួយគ្នាកងកម្លាំងប្រមូលគ្នាគឺមកជុំគ្នានៅក្នុងទឹកដីនៃខេត្តពោធិ៍សាត់យើងនឹងតែម្ដងតែគឺមកគឺថាមកជុំគ្នានៅសាលាខេត្តនឹងតែម្ដងមិនសមមិនកម្លាំងយើងចាគឺបានថាស្រាក់ស្នាមមែនតើប៉ុន្តែគឺថានឿយហត់ដូចគ្នាប៉ុន្តែការខ្លាំងបំផុតមួយទៀតនោះគឺមន្ទីរព័ត៌មានយើងនឹងតែម្ដងហើយអ្វីដែលលេចឡើងព្រាមផ្លែកព័ត៌មានលឿនតែម្ដងចាសម្រាប់ដល់ពុកម៉ែបងប្អូនជាប្រវត្តិយើងដើម្បីឲ្យគាត់ជ្រាបឲ្យគាត់ដឹងពីស្ថានភាពទឹកចំនួនចាដែលចំនួនឲ្យទឹកភ្លៀងនេះដើម្បីដឹងស្ថានភាពរបស់នឹងអញ្ចឹងសស្រាក់សស្រាមទូចមិច្ចមកអីទៅអស់ហើយចាមិនខ្ពស់ទៅលោកសផលទេណាចាយើងតិចទូចអីតែមានតមល់អីទៅអស់ហើយចាធំជាងទៅផ្លូវមុខបាទទូចជាងទៅផ្លូវក្រោយតាមក្រោយជាងដល់មានអ្នកមុខនៅពាំង
បាទអរគុណលោកស្រីបានជម្រាបជូនទៅកាន់ប្រិមិត្តពុកម៉ែបងប្អូនបងប្អូនអារម្មណ៍ក៏ដូចជាបទចម្រៀងនេះស្ដាប់យកចំណេះដឹងបាទពីគ្រូថ្នាក់ចរាចរណ៍ចា៎ហើយចា៎អញ្ចឹងសូមអញ្ជើញពុកម៉ែបងប្អូនតាមដាននៅបទចម្រៀងដូចតទៅចា៎Battery level is low. The aircraft, go home. Mm-hmm.